ជ្រុលនិយមប្រជានិយមនៅកម្ពុជាមិនមែនមានទើបតែឥឡូវទេនៅចុងទសវត្សរ៍60ជាដុកទ្រីនជាលទ្ធិមួយប្រើមនោគមវិជ្ជាដដែលដដែលមុននឹងរំលំអ្នកណាមួយគេចោទថាគាត់ជាអ្នកបម្រើវៀតណាមខាងជាតិខាងកើតនៅចុងទសវត្សរ៍1960សម្ដេចសៀនុត្រូវបានគេចោទថាក្បត់ជាតិបម្រើវៀតណាមការចោទប្រកាន់នេះបាននាំបណ្ដើទៅដល់ព្រឹត្តិការណ៍18មីនា1970នោះគឺជាពួកប្រជានិយមនិងជ្រុលនិយមដែលចេញពីស្ដាំនិយមជ្រុលចេញពីស្ដាំនិយមជ្រុលដែលចង់រំលំរបបសក្តិភូមិបន្តមកទៀតក្នុងសង្គ្រាម70-75មានជ្រុលនិយមមួយក្រុមទៀតពលជ្រុលនិយមនេះចេញមកពីឆ្វេងនិយមជ្រុលពួកគាត់ចង់រំលំរបបមិនមែនចង់រំលំរបបសក្តិភូមិទេរំលំហើយចង់រំលំរបបសាធារណរដ្ឋជ្រុលនិយមដូចគ្នាគាត់ប្រើអីគាត់ប្រើការឈឺចាប់របស់ប្រជាជនក្រីក្រស្រទាប់វណ្ណៈអធនកសិករនិងកម្មករចោទប្រកាន់អ្នកមាននិងអ្នកមានអំណាចថាភ្ជួរស្រែលើខ្នងអ្នកក្រមកតាមខ្ញុំមកធ្វើបដិវត្តដល់ពេលគាត់បានជោគជ័យនៅឆ្នាំ1975សម្លាប់ទាំងអស់អតីតអ្នកក្រក៏សម្លាប់អតីតអ្នកមានក៏សម្លាប់អតីតអ្នកមិនចេះដឹងក៏សម្លាប់អតីតអ្នកចេះដឹងក៏សម្លាប់សម្លាប់ទាំងអស់ក្នុងលេះថាជាយួនជាខ្មាំងក្បាលយួនខ្លួនខ្មែរទទួលបានទេបងប្អូនហើយសប្តាហ៍ថ្ងៃនេះជ្រុលនិយមប្រជានិយមលេចចេញនេះមិនមែនលេចចេញពីឆ្វេងនិយមជ្រុលទេគឺជាឧត្តមគតិគឺជាមនោគមវិជ្ជាដែលធ្លាប់មានហើយគឺចេញពីស្ដាំនិយមជ្រុលស្ដាំនិយមជ្រុលនេះតាមរយៈការអំពាវនាវរបស់គេចុងក្រោយនេះគេចង់ឲ្យយើងដុតផ្ទះដុតផ្ទះប្រជាជាតិខ្មែរចោលដើម្បីស្ងោពងមាន់មួយបងប្អូនកូនក្មួយត្រូវប្រយ័ត្នឲ្យមែនទែនសួរទៅសួរជីដូនជីតាសួរពុកម្ដាយដាស់តឿនពួកក្មេងៗដាស់តឿនពួកយុវជនពួកយុវនារីថាអ្វីដែលនឹងអាចកើតឡើងនៅប្រទេសកម្ពុជាតទៅថ្ងៃមុខថិតនៅលើទំព័រប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជារួចស្រេចបាត់ទៅហើយងាកទៅមើលងាកទៅអានងាកទៅទាញជាមេរៀនធ្វើយ៉ាងម៉េចជៀសវាងកុំឲ្យប្រទេសយើងធ្លាក់ក្នុងរណ្ដៅមរណៈដូចចាប់ពីឆ្នាំ1970រហូតដល់ឆ្នាំ1998នៅពេលហ្នឹងបងប្អូនកូនក្មួយគ្មានបរទេសណាគេមកជួយយើងទេគេអាណិតអាសូរយើងតាមរយៈពាក្យសម្ដីមានតែយើងទេដែលត្រូវរួបរួមគ្នាឈរជើងឲ្យជាប់រក្សាសន្តិភាពនៅក្នុងប្រទេសយើងរក្សាសន្តិភាពនៅក្នុងតំបន់រក្សាជួយទ្រទ្រង់សន្តិភាពនៅលើពិភពលោកនៅទីណាដែលត្រូវការសន្តិភាព
ត្រូវតែមានមុខប្រទេសកម្ពុជាដូចខ្ញុំលើកឡើងមិញអញ្ចឹងប្រទេសកម្ពុជាទូចមែនពិតប៉ុន្តែបាត់ពិសោធន៍ធំណាស់ក្នុងចំណោម7លានអ្នកស្លាប់អស់ជាង2លានអ្នកវិលមកជុំហើយរាជាណាចក្រកម្ពុជាមុន1970សាធារណរដ្ឋខ្មែរកម្ពុជាប្រជាធិបតេយ្យក្រោយមករដ្ឋកម្ពុជាក្រោយកិច្ចព្រមព្រៀងប៉ារីសវិលមកជុំមករាជាណាចក្រកម្ពុជាទី2ដដែលអព្យាក្រឹតដោយរាជាណាចក្រកម្ពុជាទី1ដដែលប៉ុន្តែក្រោយបន្ទាប់ពីស្លាប់អស់ជាង2លានអ្នកនៅក្នុងក្រុមគ្រួសារណាមួយដែលអត់មានមនុស្សស្លាប់ក្រោមរបបខ្មែរក្រហមខ្ញុំមានពួកយើងក៏មានដែរសួរទៅជីដូនជីតាឪពុកម្ដាយបើអត់មានមនុស្សស្លាប់ក្រោមរបបខ្មែរក្រហមមករករឿងខ្ញុំអរគុណ